ប្រជុំនិទានជាតកឬងប្រែតស៊ីកូនម្ដងមានទីនៅទៀបទីក្រុងនោះគាត់មានកូនពីរនាក់ដែលមានវ័យវត្តចម្រើនតាមលំដាប់ឯភរិយាជាស្ត្រីឆ្នាស់មានការប្រមាថមើលងាយស្វាមីទុកស្វាមីដូចជាទាសាដោយគំនិតគិតថាស្វាមីនឹងធ្វើអ្វីអញបើអញមានកូនគ្រាន់ជាទីពឹងហើយឧបាសកនោះ យល់ប្រពន្ធខ្លួនជាស្ត្រីឆ្នាស់ទៅទឹងរឹងរូសមើងងាយដូចឆ្នោះទៅជានឿយណាយធុញនិងអាកប្បកិរិយារបស់ប្រពន្ធទើបទៅដណ្ដឹងយកនាងកុមារិកាម្នាក់មកជាប្រពន្ធចុងនៅរួម មេត្រីដោយក្តីស្នេហាមិនជាយូរប៉ុន្មានប្រពន្ធនោះមានគភ៌ឡើង ឯប្រពន្ធដើមឃើញដូច្នោះកើតអរិយចិត្តច្រណែនឈ្នានិះអរិយចិត្តច្រណែនឈ្នានិះឫស្យាទើបលបួងលួងលោមប្រពន្ធចង់ធ្វើជាមិត្តស្និទ្ធស្នាលដើម្បីបន្លំដាក់ថ្នាំទម្លាក់កនាងរីបងប្អូនញាតិសន្តានបានដឹងដូច្នោះបណ្ដឹងសួរទៅប្រពន្ធដើមថានាងខំធ្វើ អ្វីបានជាធ្វើថ្នាំដាក់ពន្លូតកនាងនេះប្រពន្ធដើមឆ្លោយបដិសេធថាខ្លួនពុំបានធ្វើអំពើដ៏សាហាវឃោរឃៅដូច្នោះទេពួកញាតិទាំងអស់បានឲ្យនាងស្បត់នាងក៏ស្បត់ទាំងបំពានថាបើខ្ញុំឲ្យបានធ្វើអំពើអាក្រក់លាមួកពន្លូតកនាងកុមារិកានេះមែនសូមឲ្យខ្ញុំកើតជាតិណាណា ស៊ីតែកូនឯងម្ដងប្រាំពីររាល់ថ្ងៃឲ្យខ្លួនខ្ញុំទាំងមូលនេះមានក្លិនអសោចមានក្លិនអសោចមានរុយរោមពេញទាំងខ្លួនអំពើអំណះតទៅនាងប្រពន្ធដើមក៏រំលាយបញ្ចក្ខន្ធទៅបានទៅកើតជាប្រេតញីមួយដោយកម្មដ៏លាមួកដែលខ្លួនបានធ្វើ ព្រមទាំងពោពាក្យស្បត់ទាំងបំពេញដោយមុសាវាតលំដាប់នោះប្រថេរៈទាំងឡាយគង់ចាំវស្សាក្នុងជន្នបទមួយលុះចេញវស្សាហើយគោនិមន្តទៅកាន់ក្រុងសាវត្ថីដើម្បីថ្វាយបង្គំព្រះដ៏មានបុណ្យមកដល់ទីទួលមួយក៏មានដីនោះរៀបស្មើល្អក៏ចោទៅសម្រាប់ប្រកាយក្នុងរាត្រីនោះ ប្រែតញីបានសំដែងកាយឲ្យព្រះថេរៈទាំងឡាយឃើញច្បាស់គ្រានោះព្រះសង្ឃថេរៈមួយអង្គដណ្ដឹងសួរទៅនាងថាណែនាងប្រែតញីនាងឯងគ្មានសម្ពុតបង់កាយបន្តិចសោះមុខមានមុខអាក្រក់ក្រៃមានក្លិនស្អុយអសោចនិងរុយរោមពេញទាំងខ្លួន នាងមកនៅក្នុងទីនេះតើព្រោះធ្វើកម្មអ្វីនាងប្រាថ្នាឲ្យទូលព្រះពុទ្ធដីកាថាបបិទ្ធប្រកករណាម្ចាស់ខ្ញុំព្រះករណាធ្វើអំពើដ៏អាក្រក់លាមួកណាស់បានជាត្រូវមកកើតជាប្រេតនៅអាស្រ័យក្នុងទីនេះក្នុងវេលាព្រឹកនេះខ្ញុំស៊ីកូនឯងអស់ 7 វេលាល្ងាចស៊ីអស់ 7 ទៀតរាល់ថ្ងៃ បាទទុកជាដូច្នោះក៏ខ្ញុំពុំអាចទប់ទល់នឹងសេចក្តីស្រែកឃ្លានបានឡើយក្នុងកាយរបស់ខ្ញុំម្ចាស់មានអាការៈក្តៅក្រហាយជានិច្ចដូចជាគេឈរនៅកណ្ដាលគំនរភ្លើងកំពុងតែឆេះសន្ធោសន្ធៅឯបបកម្មរបស់ខ្ញុំម្ចាស់នោះដូច្នេះ គឺការពីពបជាតិខ្ញុំម្ចាស់ជាស្ត្រីរួមប្តីជាមួយនឹងកុមារទីកុមារិកាម្នាក់ហើយខ្ញុំម្ចាស់មានកូនពីរនាក់
đại miên rục xạ đại rục đại miên rục sum bát đọc cua xong miên vây thom lầm mầm pra ca ban tại ai khnhom mà chạc vĩnh chia sật trời chana miên ca pro mát mơ nghe bắt đấy chi pro kra đầy ai bắt đầy khnhom mà chạc mân ai ọt trom nơi chư mùi khnhom mà chạc tiệt ban cô tới đây đần đăng niêng cậu Marika mà nẹ tiết mộc chụp hẹ rời dìa trong lũ niêng hẹ rời dìa trong miền qua nhau mà cha cao chất ưu cha cho này trên này từ từ thưa ao có niêng rô lô chanh bộ nhiệt tình lai rập bỏ niêng cậu Marika nốt bán chế đây bần tốt nhau mà cha chế trán tài nhau mà cha cha lòi bạc để sai pro cai cùng prom tờ tuôn cùng ho đòi bị mụ xà viết bán chế nhau mà cha trớ mọc cao chế bret nhí nở tì nì khlong chiệt nì ai tuôn bret thể rạ sọp cục hào ý niêng prét của đại phàm bà thê ra sớm ao nị môn từ tiệc ông bà sợ nô hao sớm gặp ông bà sợ nô vừa bận ở từ phía phò sai ở niêng phong đam bấy ở chạp ban rụng đỏ chiết ông pi prét nê bà thê ra tương lai cô nị môn từ tiệc ông bà sợ nô riệp rộp ông pi phía bận đám rộp bỏ niêng prét sọp group ông bà sợ nô của chắp trái riệp chom kịp chom kra asana hai ông kia đại phép ta ha đọc cua xong ruột ụt tư chún tư prát nhì nô tam chất sự thi rồi bọc luôn đòi ông nạch nịt tây giả tiên đại ốc ba sợ nô ụt tư ao tới niêng prát cổ ban ruột chạy tục sao sọc cổ lơ lúc hói xong đàn cây ao ốc ba sợ nụ khơi nóng rệt trầy nụ ai bạc thể rạ tàng lai của giọt sức đầy nị tự grab tùl bạc đầm miền chốt bạc ông của trông xung đại bình chế âm pi rừng nị đọc bò rì sát tàng buôn phua đòi giọt bạc thể rạ tàng nị chia xâm an bò rì sát tàng buôn phua của cao sao mà nó chạy là nâng xung vây chất cực nia đo chọp thò mà tê xân ná cổ ban xung rạch nơi côn nọ thò đó vị xe cực nia ong bà cháy xong ở côn.